Mình lôi ăn có sẵn. Ôi chà mà. Ở đây mình lôi ăn con. Nà lôi. Ăn bán này. Thế chẳng không mày tự. Ăn coi nhà hỏi gì. Hả? Cái nó không mà. Cái năng lớn thì con. Quang anh ấy mẹ chết rồi chứ mà. Có sợ nắng. Sợ nắng vậy. Đâu. Anh nó sợ. Ừ. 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 ចំពោះឈុតនេះដែរគឺស្គីនសវែនឲ្យឈ្មោះថាឈុតព្យាបាលនិងកម្ចាត់មុនអូកាលេខ1នេះគឺមានអតិថិជនជាច្រើនដែលគាត់បានប្រើត្រូវជាក់ស្ដែងដោយមុខឧបនិតនេះឯងមុខឧបនិតនេះគេហៅថាជាមុខលក្ខណៈមុនរ៉ាំរ៉ៃគាត់ព្យាបាលច្រើនកន្លែងមែនតើគឺបានផលទេតែនៅពេលដែលបានផលគឺមកបានផលជាមួយនឹងសាប៊ូលាងមុខស្គីនសវែនគេទៅសាប៊ូលាងមុខស្គីនសវែននេះគឺឯកទេសខ្លាំងមែនតើក្នុងការកម្ចាត់ខ្លាញ់កម្ចាត់បាក់តេរីដែលធ្វើ
ប្រើជាឆុតជាមួយនឹងស្រោមព្យាបាលមុខមុនរបស់ស្គីនសវិនគឺនឹងទទួលបានផលជាទីគាប់ចិត្តខ្លាំងតែម្ដងដែលសារធាតុផ្សំសំខាន់របស់ស្រោមនេះគឺសុទ្ធតែចម្រាញ់ចេញពីផ្កាធម្មជាតិទាំងអស់ជាមួយនឹងវីតាមីនជាច្រើនមុខបន្ថែមទៀតហើយស្រោមនេះគឺមានឯកទេសក្នុងការកាត់បន្ថយស្នាមមុនស្នាមអុយខ្មៅនិងជាំនិងបង្កើនភាពរលាស់នៃស្បែកធ្វើឲ្យស្បែករបស់យើងក្មេងជាងវ័យផ្ដល់សំណើមបន្តឹងស្បែកនិងជាតិរុនរោមបានយ៉
đồn.